ញ៉ាំពីលុងសេងក៏យកមិនដាច់ទៅកំស្ដាប់បាញ់ពេញតាមស្ដាប់មួយទៀតអូយបាទចូលដៃស្នាជិះពួតស្នាមកបន់ចិត្តពីពួតស្នាមកទៅមក72អាយ៉ាវ៉ាយ20 20 20 20 20មកបន់ចិត្តពីពួតស្នាមកទៅមក72អាយ៉ាវ៉ាយ20 20 20 20 20បាញ៉ាពីលុងសេងក៏ស្នាមកបន់ចិត្ត72អាយ៉ាលោកសេងក៏បោះជូនឆ្វេងចាក់ជើងរបស់72ពីក្រោយទេបាទពីក្រោយអត់អេមទេបាទអាមតោះបោះជូនមួយបោះជូនមួយទៀតបោះ72ចូលចាក់ពី72ចាក់កាន់លើលោកសេងក៏វាយកាក់បោះជូនពីជូនកាត់បោះជូនទៀតលោកអញ្ញារ៉ាន់ដល់ប្រទេសទៀតក៏បៃគួរបន្តវ៉ាវេផយផុតបាក់ឆាក់ផុតមេឡូសេកោហើយសេកោវាយឆ្វេងខាងស្ដាប់សេកោតាមេវាយឆក់ស្នាមស្ដាប់បាទតាមេអាវុធកាន់ឆ្វេងគាត់ជើងក្រោយមួយរបស់72វាយចូលឆ្វេងមេឡូសេកោបាទ72កាប់ជើងក្រោយមួយរះផ្នែកជើងស្ដាប់របស់ឡូសេកោឡូសេកោចូលចាប់បោះជំនុំបាត់មួយលោកអាចារ្យជែកកំបៃអាចូលបន្តគាត់លើមួយគាត់សងវិញរបស់72បាឡុងស៊ីដងវាយចូលពោះទឹកបោះគាត់សងវិញរបស់72កាក់កាក់ជើងក្រោយមួយទៀតរបស់72ឡុងស៊ីដងតាចូលកាក់ជើងក្រោយទៀតរបស់72កាក់ជើងក្រោយមួយទៀតពី72បាទ72ធាក់ឆ្វេងបាទ
លោកកញ្ញាកណារួមតើបើត្រូវភ្លាមអត់តន់ជ្រាបទេណាបាទនេះបាទកន្លែងនេះបាទបិទជាប់នេះកន្លែងចុងក្រោយ2 3 4 5 បាទនេះ1 2 3 4 5 បាទ5ទេខុសបាទ4ទេបាទយ៉ាង4Thank you.